តំណាងមានលុយ1លាននៅក្នុងហ្នឹងណា បាទ អើបាន1លានយក1លាន បាទ វន់តិចចាប់ពី50000រហូតដល់1លានរៀល បាទ យល់ទេអើបាន1លានយក1លាន បាន follow អត់ យក បាន follow អត់ ហើយ50000យក50000តែលក្ខខណ្ឌរបស់បងត្រូវម៉ានក៏ដោយ យកប៉ុណ្ណា អត់និយាយថាត្រូវម៉ានក៏ដោយគឺបងឲ្យ10000រៀលទិញកំណត់សម្រាប់បានភ្លាមបានលុយភ្លាមតែ10000រៀលឲ្យមុនសល់ម៉ានគឺតើទិញកំណត់សម្រាប់បានអត់សិននៅផ្សារណាទិញនៅផ្សារ OK ឥឡូវបងទុកពេលមួយអាទិត្យពេលពេលពេលចាប់ហើយ OK ឥឡូវចាប់ម្ដងម្នាក់មកអើ វ៉ាន់តូចផុតម៉ាន់នេះ អើ វ៉ាន់តូចផុតម៉ាន់ 50000 លុយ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 50000 50000 50000អីមួយ រាវរាវអា យកលុយមួយលាន យកមួយលាន ធំ 50000 50000ដែរ OK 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 ឥឡូវចេះ50000ហ្នឹងគឺបានតែ10000ទេ បាទ នេះលក្ខខណ្ឌណាទិញកំណត់សំណោះតាមផ្សារបានតែប្រអប់ទិញបានតែប្រអប់ទិញបានថ្ងៃណាបានលុយថ្ងៃហ្នឹងតែបងទុកពេលមួយអាទិត្យ ឥឡូវក៏បានដែរ ឥឡូវក៏បាន ឥឡូវក៏បានដែរ បានដែរ បាទ តែទិញនៅផ្សារអង្គស្រួលក៏បានផ្សារបាយចានក៏បានដែរគឺមានលក់ហើយទិញមកប្រអប់តែ15000ទេមកបានលុយ50000បងនៅនឹងមួយអាទិត្យណា បាទ ប៉ុន្តែបើទិញបានទៅបានលុយឥឡូវតើបើគាត់អ្នក10000ណា តែគាត់អ្នកមើលយកលុយពីនាំរត់តាមផ្សារយកមកវិញលោកដាក់50000លុយ មួយសួរនេះសំទោស អូន follow អត់ហ៎មក ចូល follow ហើយ ចូលចូលចាប់លុយមក follow ចូល follow ចូលចូលចាប់លុយមកចូលលុយពេញហើយដល់ តែថ្ងៃទៅ OK ចូលអត់មើលលុយគេកាន់នឹងដៃមែន តែទិញបានបានលុយឥឡូវទៅឥឡូវថ្ងៃបងឲ្យតែ100នាក់ឯង បាទតោះទេឥឡូវមកមក នឹងទៅទិញឥឡូវមក បាយចាន ចេអញ្ចឹងមិនត្រូវរកបានទេត្រូវលឿនយកលុយ50000ទៅផ្ទះវិញណា ទិញអត់អី ចូល យកលុយទៅចាក់សាំងតូ OK ចូលទៅ សាំងទៅក្រៅយើងយកលុយពីកំឡំចូលចូលមកដល់ដល់ដល់នេះនេះ ទិញកាន់លឿនកាន់បាន អត់ទេលុយទៅដល់វិញ ខ្ញុំ follow មិញអីមិញអត់ទេ follow OK ចឹងចាប់មួយចឹងលក្ខខណ្ឌ5ណាអត់ចឹងលក្ខខណ្ឌមិញមិញបងនិយាយស្ដាប់បានទេមិញចេះ អត់ទេ គឺរង្វាន់រហូតធំដល់តែ1លានរៀលតែឯងចាប់បាន1លានឈ្នះ1លានរៀលតែ1លានរៀលបងតម្រូវឲ្យឯងទៅទិញកំណាប់សម្រាប់បានតែប្រអប់ប្រអប់15000ទៅបានលុយ1លានរៀលតែបងបើកឲ្យ10000សិនមកវិញបានបាន1លានគឺបើក1លានមក OK តោះចាប់មកតែរង្វាន់តូចចាក់ពី50000ណាអើអា50000រៀល OK 50000ក៏លុយ OK ឥឡូវគឺបើកឲ្យគាត់10000សិន 10000រៀល ចេះបងប្រាប់ពីលក្ខខណ្ឌដោយសារសិស្សវិទ្យាល័យបងផ្ដល់ឱកាសការងារឱកាសការងារបើសិនជាអនឯងអនឯងទិញកំណាប់សម្រាប់បានមួយឈុតបានមួយឈុតណាមកជួបបងមុនគេមួយឈុតជួបមុនគេក្នុងមួយវិទ្យាល័យបងយក BA មួយប្រមូលផលិតផលណាអញ្ចឹងគឺយើងបានការងារមានប្រាក់ខែប្រចាំខែ OK បានប្រាក់ខែហើយហើយអនឯងលែនណាធ្វើការមួយកំណាប់សម្រាប់ផងអនឯងនេះផងអាហ្នឹងគឺបានប្រាក់ខែបើអនឯងទិញបានមួយឈុតណាប៉ុន្តែបើទិញបានតែប្រអប់បានលុយតែ50000ហ្នឹងទេឃើញទេ OK ពេលមួយខែបងមកមកវិទ្យាល័យបងឲ្យ BA មួយនៅក្នុងវិទ្យាល័យ OK ហើយមួយទៀតបើសិនជាអនឯងអត់បាន BA ទេអនឯងថតដាក់ចូល TikTok រំលេង រំលេងឬ promote នៅក្នុង TikTok បាន view ច្រើនជាងគេក្នុងមួយខែបងយក3នាក់ម្នាក់ view ច្រើនជាងគេលេខ1បាន100ដុល្លារលេខ2បាន20អា50ដុល្លារលេខ3បាន25ដុល្លារអញ្ចឹងគឺរយៈពេលរៀងរាល់ខែមកយើងធ្វើ OK ឥឡូវអនឯងឱកាសណា បាទ ទៅទិញឥឡូវបានលុយឥឡូវទិញស្អែកបានលុយស្អែកតែបងទុកពេលមួយអាទិត្យទេណា បាទ OK មកមកប្រកាន់ឯងមួយទៀតណា follow ទៅ follow បានលុយ វាសັບមក ហ៎ អើនៅមកតតអី អើចូល អូន follow នៅ យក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  បាទបងឯង follow ដែរ follow ក៏បានដែរមក បើបានគេអីជួយនេះក៏អែមហើយ follow នៅ follow បើជួយមើល សំខាន់បងឯង follow នៅខ្ញុំវាយតែ page ដែលដែលធំរបស់ខ្ញុំទេ នៅមកតតហ្នឹង យកមកអត់មក លឹប follow របស់គាត់មែន follow មែន OK បង លុយសັດ follow ហើយ លុយសັດលុយសັດ ខ្ញុំប្រាប់លក្ខខណ្ឌបងតិចគឺបងអ្នក follow បងចាប់បានរង្វាន់របស់យើងចាប់ពី50000រហូតដល់ទៅ1លានរៀលតែបើបងចាប់បានឧទាហរណ៍បងចាប់បានមែនចាប់បាន50000ឬក៏100000 200,000ឬក៏1លានក៏ដោយក្រុមហ៊ុនបើកឲ្យតែ10000ទេប៉ុន្តែតម្រូវបងទៅទិញកំណាប់សម្រាប់តាមផ្សារបានមួយប្រអប់មួយប្រអប់15000ហ្នឹងបងយកមកបើកលុយនៅទីនេះចាប់បានបានយកលុយប៉ុណ្ណឹង បងតែឥឡូវបានឡើយ អញ្ចឹងណាបងបងបានលុយហ្នឹងដល់ពេលបងបានលុយហ្នឹងហើយណែណែណែឧទាហរណ៍បងឈ្នះ50000តែ តែខ្ញុំឲ្យបង14000ហើយខ្ញុំមកទិញមកប្រអប់មកមកបើកលុយតែពេលវេលាទុកឲ្យមួយអាទិត្យទេបងមួយអាទិត្យគឺចប់អូខេឥឡូវបងចាប់ចុះ បងមិនលៀនបង មកកោសិនទៅថា បងលុយបាន4 យកលុយលៀនយកលុយលៀនយកលុយលៀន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  ថ្ងៃឲ្យ100នាក់ពេលបងមើលបងមើលចុះមើលចុះ មុនលើ 50000រៀលអូខេឥឡូវបងបាន10000បាទស្អីថ្ងៃខែគាត់ទៅបាទបាទ10000រៀលអញ្ចឹងបងទិញនៅក្នុងផ្សារផ្សារដូចជានៅបាយចានតាអង្គស្រូវគឺមានលក់បងបងទិញបងដឹងដែរ បាទ អូខេទៅទិញមកគឺបានលុយ50000មកអូខេទៅទិញមកបាន15000ទេ អរគុណចឹង ចាឲ្យក្រាស់គាត់ឲ្យក្រាស់គាត់មកគាត់ក្រាស់ឲ្យបាទអូន follow đấy អាស្លឹករែងអាយកបាច់អាទឹក ដល់បើមើលទៅបានលំ follow អត់ លយមើលរត់តែគឺចង់សុំបែកអាកោ បី account អត់មើល account account ស៊ីនអត់អី ទិញបានលុយភ្លាមៗមិនខ្វៃ ហ៎តិចតុកឲ្យមើលមើលតិច Facebook ទៅលេង តាមតាមเพจมันគាត់រហូតដែរ បាទបាទ មួយក៏មើលលក់អញ្ចឹងអង្គុយមើលរហូតតាមខែគាត់ទៅទូ មើលមើលទៅ ចូលដល់ងៅតំចង់2ថ្ងៃ ខែថប់នឹងទៅ អត់ follow ទេ page តែមាន TikTok អូខេមើលតិចទៅ អញចាំចូលចូលលីង Telegram ចូលចូលលីងហ្នឹងហើយមកផាត់អញចូលបាន បាទ fan account វាសម្រាប់ អាណៃអត់ follow នេះអើអញ្ចឹង follow ហើយអញ្ចឹងស្អែកស្អែកចាំមកម្ដងទៀតខ្ញុំ follow ឲ្យហើយអូខេស្អែកបានម្ដងទៀតណា តែបាន បងយកពេលបានទៅ ម៉ោងហ្នឹងមែន បងមកតាំងព្រឹកម៉ោងដូចជាម៉ោង9ម៉ោង10ឡើងមកដល់ហ្នឹង អត់ follow ដល់អឺបានលុយបានលុយ មុំ ណា follow ខ្លះមក អើ follow មកមក ហើយ follow មកមកមក